បន្ទាប់ពីអបអររំលឹកស្នាដៃជាប្រវត្តិសាស្ត្ររបស់លោក Keith Singer ចូលដែលបានចូលរួមជំនែកផ្សះផ្សាឲ្យចិននិងអាមេរិកអាចភ្ជាប់ទំនាក់ទំនងការទូតនឹងគ្នាបានលោក Wang Yi បានបញ្ជាក់ថានយោបាយចិនចំពោះអាមេរិកគឺជាការបន្តនិងតតតាមគន្លងដែលផ្អែកលើមូលដ្ឋានគ្រឹះស្នាលដោយប្រធាននាយករដ្ឋបាលស៊ីជីងពីងចំនួន3ចំណុចគឺការគោរពគ្នាទៅវិញទៅមករួសទន្ទឹមគ្នាដោយសន្តិវិធីនិងមានកិច្ចសហប្រតិបត្តិការឈ្នះឈ្នះតាមលោក Wang Yi ទฤษ្ដី3ចំណុចនេះគឺជាគ្រឹះនឹងជាក្រមសីលធម៌ រាជភិបស្រស់ស្រួលគ្នារវាងមហាអំណាចចិននិងអាមេរិកចំណែកឯនយោបាយអាមេរិកចំពោះចិនវិញត្រូវការភាពចាស់ទុំផ្នែកការទូត ដោយរូបលោក Keith Singer និងសេចក្តីក្លាហាននយោបាយដោយអតីតប្រធានាធិបតីអាមេរិក Nickson លោក Wang Yi ចងសំដៅទៅលើអតីតប្រធានាធិបតីអាមេរិក Richard Nixon ដែលបានភ្ជាប់ទំនាក់ទំនងការទូតជាមួយនឹងប៉ែកុមមនីចិនមុនគេជាចម្លើយតបលោក Keith Singer ដែលក៏បានជួបរដ្ឋមន្ត្រីការពាជាតិចិនកាលពីថ្ងៃម្សិលមិញដែរបានប្រកាសថានៅក្នុងពិភពលោកបច្ចុប្បន្នភាពប្រឈមឱកាសមានតន្ទឹមគ្នាឲ្យសហរដ្ឋអាមេរិកនិងចិនត្រូវតែលោក បាត់អះនៅភៀប្រទាំងប្រទេសបញ្ជិះការតតាំងគ្នានិងរួមរស់ជាមួយគ្នាដោយសន្តិភាពលោកអតីតប្រមុខការទូតអាមេរិកសង្ឃឹមថាភាគីទាំងពីរនឹងធ្វើខ្លួនជាមនុស្សចាស់ទុំប្រងអស់ពីលັດធិបដើម្បីភៀចម្រើននៃដំណាក់តំណងទួយភាគីផងនឹងស្ដារសន្តិភាពស្ថិរភាពនៅលើពិភពលោកផងអតីតប្រមុខការទូតដុលលបីលបាញ់របស់អាមេរិកកាលនៅជាទីប្រឹក្សាសន្តិសុខជាតិលោកធ្លាប់បានធ្វើដំណើរទៅទីក្រុងពេកាំងដោយសម្ងាត់ដើម្បី ចំតំណាក់តំណងនិងទស្សនៈកិច្ចជីវប្រវត្តិសាស្ត្ររបស់លោកអតីតប្រធានាធិបតីអាមេរិកនៅទីក្រុងពេកាមកាលពីឆ្នាំ1972ជីកជ័យលេភីសន្តិភាពនៅឆ្នាំ1973លោកព្រមមានអំពីនយោបាយដ៏តឹងតែងរបស់អាមេរិកចំពោះពេកាំង កិច្ចណាក់កិច្ចរបស់លោកប្រព្រឹត្តទៅក្នុងខណៈដែលអាមេរិកកំពុងតែសម្រុបបញ្ជ ूत អ៊ីសរ៉ាអែលជន់ឈានគពស់ទៅចិនជាបន្តបន្ទាប់គឺលោកប្រេសិតផ្នែកអាកាសធាតចនខេរីលោកស្រីរដ្ឋមន្ត្រីក្រសួងរហិរញ្ញវត្ថុនិងរដ្ឋមន្ត្រីការបរទេសអានតូនីប្លីនខិន